ครูឲ្យឧទាហរណ៍មួយឧទាហរណ៍ថាគ្រូទៅសេះលេខនេះអូនឯងឃើញហ្មងបីហ្មងបីណាអូខេចុះលេខនេះហ្មងលេខ4អូនឯងមើលមកឃើញហ្មងបាទ4ណាអូខេបើគ្រូដាក់សញ្ញានេះហើយគ្រូសួរថាស្មើហ្មងស្មើហ្មងស្មើ4មនុស្សគ្រប់គ្នាបងប្អូនដែលទស្សនាដទៃទៀតហ្នឹងក៏ឃើញ4ណាមិនចឹងបាទតែចម្លើយ គូអាចដូរបន្តិចវាចេញចម្លើយផ្សេងណាគូអាចដាក់ប្រព័ន្ធណាអានេះចេញ14ហ្មងណាអានេះចេញ14ប៉ុន្តែយើងមើលអាខាងដើមហើយបានកាត់ដើមណៃឆ្លើយ4ពេលដែលគូដាក់សញ្ញាដកចម្លើយនេះគឺស្មើតែ4ណាមិនចឹងចា៎បាទប៉ុន្តែយើងពិចារណាលេខ8នេះនៅតដែលលេខ4នេះនៅតដែលសញ្ញាស្មើនេះនៅតដែលយើងដូរតែសញ្ញានេះគឺយើងនៅដូរលទ្ធផលអញ្ចឹងអានេះវាគឺជាលទ្ធផលណា វាគឺជាលទ្ធផលឬក៏អាចជាអនាគតរបស់យើងណាជាអនាគតអញ្ចឹងយើងមើលសញ្ញានេះមនុស្សជាច្រើនគាត់ចង់បានអនាគត12ចង់បានលទ្ធផលលទ្ធផលចង់បានអនាគតគាត់12ប៉ុន្តែមួយថ្ងៃគាត់ធ្វើការ8ម៉ោងមួយខែគាត់ធ្វើការ4អាទិត្យនេះជាបុគ្គលិកណាប៉ុន្តែនៅពេលដែលគាត់មកធ្វើការគាត់គិតថាអវិជ្ជមាននេះ អញ្ចឹងគាត់អវិជ្ជមានអំពីខ្លួនឯងអវិជ្ជមានអំពីមិត្តរួមការងារអវិជ្ជមានពីស្ថាប័នខ្លួនឯងគិតថាមិនអាចទៅមិនរួចធ្វើមិនកើតហើយតនេះស៊ីត្រាយដល់ស៊ីត្រាយហើយចាក់ឌីសទៀតហ៎បាទអញ្ចឹងអានឹងគឺឲ្យខ្លួនឯងនឹងទទួលបាន14នេះមែនទេប៉ុន្តែបើយើងផ្ទុយទៅវិញលេខ8នៅតដែលលេខ4នៅតដែលសញ្ញាស្មើនៅតដែលយើងដូរតែសញ្ញានេះស្អីៗនៅតដែលទាំងអស់គឺវាផ្លាស់ប្ដូរ លទ្ធផលរបស់យើងផ្លាស់ប្ដូរអនាគតរបស់យើងអញ្ចឹងពាក្យនេះមានន័យថាម៉េចអានេះគឺស្មើនឹងរបៀបគិតរបស់យើងណាគឺស្មើនឹងរបៀបគិតណាការគិតរបស់យើងអញ្ចឹងនៅពេលដែលយើងផ្លាស់ប្ដូរនៅរបៀបគិតគឺយើងផ្លាស់ប្ដូរនៅលទ្ធផលរបស់យើងអញ្ចឹងផ្លាស់ប្ដូរពីអរិយាបថនៃការគិតអវិជ្ជមានទៅវិជ្ជមានគឺយើងនឹងផ្លាស់ប្ដូរអនាគតរបស់យើងឃើញទេអញ្ចឹងនៅពេលដែលយើង ផ្លាស់ប្ដូរនៃការគិតរបស់យើងគឺយើងនឹងផ្លាស់ប្ដូរអនាគតរបស់យើងលទ្ធផលរបស់យើងដែលយើងចង់បានពាក្យអង់គ្លេសគេនិយាយថា change the way you think change your future អញ្ចឹងអានឹងគឺជាចំណុចសំខាន់ប៉ុន្តែមនុស្សខ្លះចង់បានលទ្ធផល 12 ប៉ុន្តែដឹកនាំជីវិតរាល់ថ្ងៃគឺគិតអវិជ្ជមានណាមានផ្នត់គំនិតអវិជ្ជមានគឺជាចង្កូតជាថាមពលដែលនាំឲ្យជីវិតបុគ្គលនឹងគឺគាត់អាចបានប៉ុណ្្នឹងឯងអញ្ចឹងអានេះ គឺជាហេតុដែលយើងទៅសិក្សាវគ្គ AML Soft Skills បាទវគ្គ AML Soft Skills អញ្ចឹង AML Soft Skills នឹងគឺជួយឲ្យយើងគិតដើម្បីទទួលបាននៅលទ្ធផលហ្នឹងអញ្ចឹងខ្ញុំសង្ឃឹមថាអូនយល់ថាហេតុអីបានជាយើងត្រូវសិក្សាវគ្គ AML Soft Skills គឺដើម្បីយើងរៀនគិតរៀនស្វែងយល់អំពីគន្លឹះនៃការគិតធ្វើម៉េចដើម្បីឲ្យយើងជោគជ័យក្នុងជីវិតក្នុងការងារ ធ្វើម៉េចឲ្យយើងឆាប់ คลายទៅជាបុគ្គលដែលមានភាពតាក់ទាញហើយយើងមានភាពជាអ្នកដឹកនាំមានអធិពលលើអ្នកដទៃអានឹងគឺតោះតែយើងមានជំនាញមនុស្សយើងចេះទំនាក់ទំនងចេះធ្វើការជាក្រុមជាមួយអ្នកដទៃតោះណាបាទអញ្ចឹងអានឹងគឺសំខាន់ហើយចប់អានឹងតាក់ទងលីយ៉ាណាដើម្បីយើងសួរគេមកថ្នាក់គេរៀនពេលណាត្រូវចុះឈ្មោះចូលរៀនវាមិនអីវាមិនណាបាទហើយគួរឲ្យឧទាហរណ៍មួយទៀតអានេះ អាចគូលើកដាក់ឧទាហរណ៍សាមញ្ញមួយទៀតនៅចិត្តហ្នឹងលេខ2គ្នានេះលេខ4តដែលបើគូដាក់សញ្ញានេះអានេះស្មើហ្មងអានេះស្មើតែ2ឯងអញ្ចឹងយើងមើលមនុស្សជាច្រើនគាត់ថាខ្ញុំក្រណាខ្ញុំអត់មានទំនាក់ទំនងអត់មានខ្សែអត់មានប៉ពួកធ្វើម៉េចខ្ញុំជោគជ័យដូចគេអញ្ចឹងស្អីៗនៅតដែលទាំងអស់តោះណាប៉ុន្តែបើយើងរៀនដូរតែប៉ុណ្ណេះណារៀនដូរតែប៉ុណ្ណឹងឯងឥឡូវហ្នឹងគឺវាអាចដូរឯងអូន ឃើញដូរឯងអញ្ចឹងអានឹងគឺជាហេតុដែលយើងត្រូវរៀនគិតលេខ 8 ដាក់សញ្ញាចៃបាន 12 ឯងតែបើយើងដូរតែបន្តិចវាបានលទ្ធផល 32 មែនទេអញ្ចឹងអានេះគឺរឿងផលិតភាពការងាររបស់យើងនៅក្នុងភាសាការងារឥឡូវគេនិយាយពីរឿង productivity បើយើងជាបុគ្គលម្នាក់ដែលចេះគិតយើងមានខួរក្បាលល្អមានបេះដូងមានដៃចេះគិត ប្រកែខួរក្បាលមានន័យថាយើងចេះគិតស៊ីជម្រៅចេះគិតបង្កើតអ្វីដែលថ្មីចេះគិតដែលនាំឲ្យយើងមានផលិតភាពការងារ
dương bậc cái bé đấu miền này thì dương miền phiệp smart trăng dương miền sơ chi và thoa miền côn và thoa càng nghe là o miền crom sơ là thoa vị trí chỉ vẽ là o anh cứ dương từ thơ cá dương ẩn lùi kê dương miền ca từ tua khó tới miền phiệp chi mà chả anh cứ ban là tập phong sam pì nè thấy dương bậc cái đáy nó cứ dương từ che chùm liên về chạy cái tê bà lò nè che phải chạy cả và chia che technology là miền phải chạy cả và chia từng nơi nó cứ dương từ che toàn em là nắng bà chúng dương mới là tập hoa là ní vì miền phí vì miền bún vì miền đọc phí hay đang xàm phí nè thấy nè chúng xua tha bởi dương trai phê và lia mà phẩm bảy mong được nia mà khai được nia mà năm được nia mà chỉ vật được nia ta dương chọn bàn phí chọn bàn bún chọn bàn đọc phí rồi cơ dương chọn bàn xàm phí chấm lá gì này chọn bàn xàm phí mà nè chúng làm mấy chọn bàn xàm phí dương thời riêng ạ phí vật càng cực bởi dương ạ phí vật cũng nít chỉ vật căn tại phở xa là chúng ní chỉ hết để dưỡng từ sắc xá AML Soft Skills chúng AML Soft Skills ní cứ chỉ vẽ để cú bằng cao máy nơi LSI đam bây chia bài giáo chia solution chia đầm nọc rái xâm rạp bộ cú để có chọn phương ơi chỉ vật và xa lãng chương môn toàn ế chúng cú xong chun vào năng ná hò côn chờ anh xâm rạp xâm nú hay cú xong lìa thầm vật năng hò côn vật.